listening to Radio Free Asia. The following program is in Khmer. Nǐ jī kāng bì tì zài bù qiú a zì sè réi. Nǐ jī kāng bì tì zài rú bā bù qiú a zì sè réi jiē bì sā kāi. Bù qiú a zì sè réi sōng sā kum lù nèn yēng tēng óh pì rát tiān nì Washington nèi sā rát Amerik. ចាននាងខ្ញុំម៉ៃសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីបាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទជួនច័ន្ទបុត្រក៏សូមជម្រាបសួរលោកអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃប្រហ័ស9កើតខែផ្គុនឆ្នាំមីឆសៈពុទ្ធសករាជ2566ហើយដល់ត្រូវនឹងថ្ងៃទី21/6ខែកុម្ភៈគ្រិស្តសករាជ2015បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកន
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាការទទួលយកជនភៀសខ្លួនពីអូស្ត្រាលីគឺផ្អែកលើការស្ម័គ្រចិត្តមិនមែនជាការចាប់បង្ខំក្រុមជនភៀសខ្លួនមកតាញាប្រាំបីនាក់បន្ថែមទៀតទើបមកដល់ខេត្តរតនគិរីលោកហ៊ុនសែនចោទថាសាឡាក្តីខ្មែរក្រហមធ្វើឲ្យអតីតខ្មែរក្រហមខ្លះភ័យចង់រត់ចូលព្រៃវិញ ក្រុមសម្ព័ន្ធគំណែតម្រង់បោះឆ្នោតមិនគ្រប់គ្រងមន្ត្រីតុលាការនិងកងកម្លាំងប្រដាប់អាវុធមានសិទ្ធិធ្វើសកម្មភាពនយោបាយនៅពេលបោះឆ្នោតរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀត បាទជាបន្តទៅទៀតនេះខ្ញុំបាទជុនច័ន្ទបុត្រស៊ូមជូនព័ត៌មានពិស្ដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃប្រហ័សនេះបានរំលឹកជាថ្មីថាការទទួលយកជនភៀសខ្លួនពីប្រទេសអូស្ត្រាលីមកកម្ពុជាគឺធ្វើឡើងតាមរូបភាពនៃការស្ម័គ្រចិត្តមិនមែនជាការចាប់បង្ខំនោះទេក៏ប៉ុន្តែអង្គការសង្គមស៊ីវិលយល់ថាទោះជាការទទួលយកនោះតាមរូបភាពណាក៏ដោយក៏មិនត្រឹមត្រូវដែរព្រោះប្រជាពលរដ្ឋកម្ពុជាប្រមាណ 60%ស្ថិតនៅក្នុងក្រុមប្រជាពលរដ្ឋងាយរងគ្រោះនៅឡើយសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកអានស៊ីថាវពីភ្នំពេញ សំណុំរឿងជនភៀសខ្លួនពីប្រទេសអូស្ត្រាលីគឺជាបញ្ហារសើបមួយដែលមជ្ឈដ្ឋាននានាបានចោទប្រកាន់រាជរដ្ឋាភិបាលកម្ពុជាថាខ្វះការទទួលខុសត្រូវចំពោះប្រជាពលរដ្ឋរបស់ខ្លួនហើយបែរជាយកចិត្តទុកដាក់លើប្រជាពលរដ្ឋដទៃមកជំនួសវិញប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងជាថ្មីនៅក្នុងសន្និសីទអន្តរជាតិស្ដីពីវឌ្ឍនភាពបញ្ហាប្រឈមនិងកាលានុវត្តភាពនៅអាស៊ីប៉ាស៊ីហ្វិកនៅថ្ងៃទ
ប្រទេសអូស្ត្រាលីមកពាក់ព័ន្ធជាមួយនឹងកម្ពុជារឿងអូស្ត្រាលីមកជួបជាមួយខ្ញុំដើម្បីនឹងសុំនាំជនភៀសខ្លួនមកចំនួននាំទៅទីគៀងគ្នានៅអូស្ត្រាលីមកទីគៀងខ្មែរទៀតខ្ញុំផ្អែកលើគោលការណ៍ស្ម័គ្រចិត្តទេ មកបានប្រមាណយកប៉ុណ្ណោះມັນមកទេអានឹងចែកគេស្ម័គ្រចិត្តតែខាត់វណ្ណាចាប់ខំមកទេជួនកាលតោះគ្នារវាងបណិយោបាយនៅអូស្ត្រាលីមានរឿងដល់ឯខ្មែរទេទោះជាយ៉ាងណាក៏ដោយអង្គការសង្គមស៊ីវិលនេះនៅតែរិះគន់លើរាជរដ្ឋាភិបាលកម្ពុជាថាការចុះហត្ថលេខារវាងរាជរដ្ឋាភិបាលកម្ពុជានិងប្រទេសអូស្ត្រាលីនោះថាជារឿងមិនត្រឹមត្រូវ ដែលមិនស្របទៅតាមស្ថានភាពអភិវឌ្ឍសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាបច្ចុប្បន្នប្រធានអង្គការខារ៉ាមដែលឃ្លាំមើលពលករចំណាកស្រុកកម្ពុជាលោកយ៉ាណាវុធមានប្រសាសន៍ថាស្ថានភាពរស់នៅប្រជាពលរដ្ឋកម្ពុជាជាច្រើនអ្នកកំពុងរងទុក្ខលំបាកដែលចាំបាច់ឲ្យរាជរដ្ឋាភិបាលកម្ពុជាជួយក្នុងនោះរួមមានការបង្កើតការងារនិងការធានាដល់សិទ្ធិរស់នៅរបស់ពួកគេឲ្យបានពេញលេញ ម្យ៉ាងវិញទៀតទោះបីជាគោលការណ៍ស្ម័គ្រចិត្តតែការបញ្ជូនជនភៀសខ្លួនមកពីប្រទេសអូស្ត្រាលីទាំងនោះគឺមកពីពួកគេគ្មានជម្រើស มันมาในไหนนะจวบในคุมเคียงนั่งก็นั่งแต่ได้บางแต่บางคนในไอ้มาบางต่อมาประเทศที่ไปในไอ้ไอ้เงินจิมเรสช่วยไอ้เซ็งเซ็งเนี่ยฉันเพียงก็ท่าอันนี้กูการสมัครเจ็บบางแต่วิอัดเงินจิมเรสได้ใช่ตากวัดในขนมในกะไหลในที่กำปองจะคุมเคียงได้บนไทม์เลยนี้ នាយវិភាកិច្ចការអន្តរជាតិលោកបណ្ឌិតរស់រាវុធមានប្រសាសន៍ថាទោះបីជាកតាបកិច្ចអន្តរជាតិប៉ុន្តែវាជាកិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលនិងរដ្ឋាភិបាលហើយប្រជាពលរដ្ឋកម្ពុជានិងសហគមន៍អន្តរជាតិមិនអាចជៀសភាពក្នុងនោះរួមមានអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ជាដើមម្យ៉ាងវិញទៀតរបាយការណ៍រួមគ្នារបស់ធនាគារអភិវឌ្ឍអាស៊ីនិងធនាគារពិភពលោកបានបង្ហាញថាបច្ចុប្បន្នប្រទេសកម្ពុជាមានប្រជាពលរដ្ឋប្រមាណ 9 លាននាក់ ស្ថិតនៅក្នុងក្រុមប្រជាពលរដ្ឋក្រីក្រក្រុមអ្នកមានចំនួនដីធ្លីក្រុមពលករចំណាកស្រុកនិងក្រុមអ្នកគ្មានការងារធ្វើខ្ញុំអានស៊ីថាវិទ្យុអាស៊ីសេរីភ្នំពេញ
បាទលោកអ្នកនាងជាទីមេត្រីតេតតងទៅនឹងជនភៀសខ្លួននេះដែរក្នុងខណៈពេលដែលក្រុមការងារឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សកំពុងរងចាំភ្លើងខៀវពីក្រសួងមហាផ្ទៃដើម្បីបន្តសហការសង្គ្រោះជនភៀសខ្លួនមកតាញាដែលកំពុងសំងំលាក់ខ្លួននៅក្នុងព្រៃខេត្តរតនគិរីនោះមានជនមកតាញាមួយក្រុមថ្មីទៀតមានគ្នា 8នាក់បានធ្វើខ្លួនចេញពីប្រទេសវៀតណាមចូលមកក្នុងព្រៃខេត្តរតនគិរី ក្រុមមុងតាញាថ្មីនេះមានប្រាំពីរនាក់ជាបរិសុទ្ធនិងម្នាក់ជាស្ត្រីពួកគេមានអាយុចាប់ពី20ឆ្នាំដល់40ឆ្នាំបានចាក់ចេញពីស្រុកកំណើតនៅភូមិត្រៀលឃុំយ៉ាត់រៀលស្រុកជីប្រុងខេត្តយ៉ាឡាយប្រទេសវៀតណាមជនជាតិដើមភាគតិចច្រើនខ្មែរមានចំការក្នុងព្រៃជ្រៅជាប់តំបន់ព្រំដែនប្រទេសវៀតណាមក្នុងស្រុកអូយ៉ាដាវបានប្រទះឃើញពួកគេតាំងពីថ្ងៃទី23ខែកុម្ភៈនិងបានជួយផ្ដល់ជំរកលាក់ខ្លួនផ្ដល់ស
ក្រុមបំរុងនៅដឹងថាមុងតញ្ញាក្រុមថ្មីនេះចាក់ចេញពីស្រុកកំណើតមានគ្នាប្រាំបួននាក់ប៉ុន្តែបានវង្វេងបាត់គ្នាម្នាក់ខណៈធ្វើដំណើរឆ្លងកាត់ព្រំដែននៅវិលីយប់ក្រុមនេះគឺជាផ្នែកមួយនៃក្រុមមុងតញ្ញាមានគ្នាប្រាំពីរនាក់ដែលបានចាក់ចេញពីភូមិស្រុកជាមួយគ្នាហើយត្រូវបានអ្នកភូមិខ្មែរជួយលាក់បំពួនកាលពីថ្ងៃទី28ខែកុម្ភៈក្រុមគាត់នឹង ប៉ូលីសស្រុកលំផាត់ខេត្តរតនគិរីបានបើកប្រតិបត្តិការស្វែងរកកន្លែងលាក់ខ្លួនក្រុមមុងតញ្ញាកាលពីថ្ងៃទី21ខែកុម្ភៈនឹងបានរកឃើញកន្លែងលាក់ខ្លួនមុងតញ្ញាពីរក្រុមមួយក្រុមមានគ្នាប្រាំបួននាក់ចំណែកសមាជិកក្រុមនិស្សិតទៀតបានរត់រួចខ្លួន មន្ត្រីក្រុមមើលស៊ីមនុស្សសមាគមអាថុកខេត្តរតនគិរីលោកឆៃធីមានប្រសាសន៍បញ្ជាក់ថាប៉ូលីសមូលដ្ឋាននៅតែបន្តដាក់កម្លាំងឃ្លាំមើលសកម្មភាពអ្នកភូមិដែលគេសង្ស័យថាជាអ្នកជួយលាក់បំពួននិងផ្ដាល់ស្បៀងអាហារដល់មុងតញ្ញានិងបន្តស្វែងរកកន្លែងលាក់ខ្លួនរបស់មុងតញ្ញាក្នុងព្រៃលោកឆៃធីអធិប្បាយថាការហោចូលកាន់តែច្រើននៃក្រុមមុងតញ្ញាធ្វើឲ្យមានបញ្ហាចោទពាក់ព័ន្ធចម្រុកលាក់ខ្លួននិងកង្វះស្បៀង
ជាអ្នកស្រាវជ្រាវនៅនៅក៏មានការជួបឧបសគ្គហើយចំនួនកើនឡើងក៏មិនអាចគ្រប់គ្រងដើម្បីចិញ្ចឹមពួកគាត់បានគ្រប់គ្រាន់ដែរហើយដោយសារជនទីខ្លួននឹងគាត់មកនេះគាត់ពឹងផ្អែកទៅលើអង្គការ UN ជួយទទួលយកពួកគាត់ជាអ្នកទំសិទ្ធជ្រកកានពីជនទីខ្លួននឹងការមកដល់នៃក្រុមមុងកញ្ញាប្រាំបីអ្នកនេះធ្វើឲ្យទួលេខមុងកញ្ញាកំពុងលាក់ខ្លួនក្នុងព្រៃខេត្តរតនគិរីការដល់40%នាក់ចាប់តាំងពីឆ្នាំ2019មានមុងកញ្ញា
ปีรัฐเทนีวอชิงตันกรมการกีรีนอมเตติกรงพนมเปญหนึ่งบ้านจ้องบัญชีกำหนดอัตสัญญาณชนพิคลวนในนิยุกธานชนพิคลวนกระทรวงมหาดไทยรุ่ยไทยจำนายปีกรมเทียบมีคลีปรำปีเนี้ยบ้านพิคลวนดอลการยลายองการสิงห์นุ่งไอติกรงพนมเปญหนึ่งกำปองสไวร์โรคและเพียบสมจัดชุมวกกำหนดอัตสัญญาณชนพิคลวนในกระทรวงมหาดไทยดอลไลท์มินมองแต่ยาประมูลเนี้ย ตัวบ้านอนาคตใครรัตนกิริจะบรรจุเติมปฏิบัติงานกรมพัดพอลจีอันตาวประเวกเขาฉบับขยมรัฐาวิสาลวิทยูอาซีเซรีริกาปิคายรัตนกิริบาดลุงในนิสระจิตติเมตรัยลุงนิยรัฐมนตรีฮุนเซนริคุณสลากระไดขมายกระหอมทาแจ๊ดแต่ปุ่งรีดวิสาลเพียบได้สเตอร์แต่เมียนเหมือนลูกคลับเพย์คลายรถโจเปรตีดการิคุณรบลุงนิยรัฐมนตรีฮุนเซนนิทเฟอร์ลางขนมวิติกาอันตรายจิตสไลปิกาตะตัวคอสเตอร์ดัมเบย์บงกาดัมนาคา ปัญหาประชมหนึ่งกาลานุวัตเพียบหนึ่งขนมดับบอลอาซีแปซิฟิกหนึ่งไงตีมาเพย์ประมุ่ยกลมแผลนี่นี่คือจุดปัญหามุ้ยขนมดับบอลปัญหาซ้ำย้ำความพิการตัวตัวก็เติมไอ้เลยดาวเลยไปจับรามกัดตัวว่าเติมจิกกัดจังจุลแต่จังจุลเป็นเรื่องวิซาลเพียบประโคตรนั้นเติร์ตเธอเอาไอ้มนุษย์รถจูเปรย์วิ่งเรื่องเป็นใจเสียวิซาลเพียบเป็นใจเป็นใจ เรื่องนี้แต่กึศอภิธรรมไรสันเดียบธรรมไรชีวิตมนุษย์มาสังเกตการลายเวงเต้าประมาณเนี่ยเต้าเดิมสลับมันไม่สลับเลยครับมันไม่อาอึงชีวิตมนุษย์ยึดดอกวิสาได้อะไรมนุษย์ในเลือดผิวโลกได้กับพวกสลับดาวิสาแต่ตรงเวอร์คลาสระบ้ามนุษย์ประการลาย
hỏi khai tới chưa sự kiểm chứng với nơi tên ông ta rưu một tay dạng លោកនាយករដ្ឋមន្ត្រីក៏លើកឡើងដែរអំពីភាពមិនប្រកបប្រជានៃសាលាក្តីនេះព្រោះថាវិការសម្រាប់ទ្រទ្រង់ដំណើរការនៃសាលាក្តីខ្មែរក្រហមចេះតែអស់ហើយរាជរដ្ឋាភិបាលកំពុងចេញថាវិការច្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃកាលពីពាក់កណ្ដាលខែមករាអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch រិះគន់អំពីការជ្រៀតជ្រែករបស់លោកហ៊ុនសែនទៅក្នុងកិច្ចការរបស់តុលាការដោយលើកឡើងថាការនាំសមាជិកខ្មែរក្រហមណាម្នាក់ទៅកាត់ទោសលុះត្រាតែមានការសម្រេចចិត្តពីលោកហ៊ុនសែនជាមុនសិនបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនៅក្នុងកម្មវិធីផ្សាយរបស់យើងនៅព្រឹកស្អែក បាទលោកនាយនាងជាទីមេត្រីក្រុមសម្ព័ន្ធគណៈទម្រង់ការបោះឆ្នោតហៅកាត់ធីអ៊ីរ៉ានិងក្រុមអង្គការសង្គមស៊ីវិលចេញសេចក្តីថ្លែងការណ៍នៅថ្ងៃប្រហោះនៅថ្ងៃប្រហោះទី23កុម្ភៈនេះថ្កោលទស្សនៈបកនយោបាយដែលសេចក្តីថ្លែងការណ៍នោះ បំរងសម្ដៅទៅលើគណៈបកកណ្ដាលអំណាចដែលបានបញ្ចូលមន្ត្រីតុលាការនិងមន្ត្រីកងរាជអាវុធហត្ថទៅក្នុងជួរថ្នាក់ដឹកនាំគណៈបករបស់ខ្លួននិងចូលរួមសកម្មភាពប្រឆាំងបកផ្សេងៗ ការចេញសេចក្តីថ្លែងការណ៍ថ្កោលទោសនេះនៅបន្ទាប់ពីគណៈបកប្រជាជនកម្ពុជាបានធ្វើសមាជវិសាមញ្ញរបស់ខ្លួនកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2015នេះដើម្បីធ្វើកំណែទម្រង់បកដែលបានដាក់បញ្ចូលក្រុមយុវជនក្នុងនោះមានទាំងកូនថ្នាក់ដឹកនាំជាន់ខ្ពស់ដូចជាកូនរបស់លោកហ៊ុនសែនអនុប្រធានគណៈបកកូនលោកសខេងកូនលោកសុកអាននិងកូនលោកសៃឈុំជាដើមទៅក្នុងគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជា ក្រៅពីនេះទៀតគណៈបកប្រជាជនកម្ពុជាបានបញ្ជូនមន្ត្រីជាន់ខ្ពស់កងរាជអាវុធហត្ថដូចជាលោករដ្ឋស្រៀងមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញនិងស្នងការស្នងការរងរាជធានីភ្នំពេញនិងមន្ត្រីតុលាការថែមទៀតផងនៅក្នុងការផ្លាស់ប្តូរនិងធ្វើកំណែទម្រង់បញ្ជូនមន្ត្រីតុលាការមន្ត្រីនគរបាលយោធានិងកងរាជអាវុធហត្ថនេះមានប្រមាណ 80រូបដែលពួកគេទាំងនោះមានសិទ្ធិសម្រេចគោលនយោបាយសំខាន់ៗក្នុងប្រទេសនិងក្រៅប្រទេសរបស់គណៈបក ការងារមន្ត្រីការងារគ្រប់គ្រងហិរញ្ញវត្ថុថាវិការរបស់គណៈបកជាដើមនេះមានន័យថាមន្ត្រីតុលាការយោធានគរបាលខ្លាយជាអ្នកនយោបាយឬមន្ត្រីនយោបាយរបស់គណៈបកប្រជាជនកម្ពុជាសេចក្តីថ្លែងការណ៍របស់ក្រុមសម្ព័ន្ធគណៈទម្រង់ការបោះឆ្នោតអ៊ីរ៉ានិងក្រុមអង្គការសង្គមស៊ីវិលលើកឡើងថាការបញ្ចូលមន្ត្រីតុលាការនិងកម្លាំងប្រដាប់អាវុធនេះគឺរំលោភរដ្ឋធម្មនុញ្ញមាត្រា 138ដែលចែងថាតុលាការជាអំណាចឯករាជ្យនិងស្មារតីរដ្ឋធម្មនុញ្ញអំពីការពង្រឹងនិងការការពារឯកភាពជាតិគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកចែងក្នុងមាត្រា 61និងច្បាប់ដីទៀតជាច្រើនទន្ទឹមនឹងនេះក្រមការងារវិសោធនកម្មច្បាប់បោះឆ្នោតដែលកំពុងពិភាក្សាច្បាប់បោះឆ្នោតនេះក៏កំពុងមានភាពចម្រូងចម្រាសនៅត្រង់ចំណុចនេះដែរគឺគណៈបកប្រជាជនកម្ពុជាបានដាក់បញ្ចូលមន្ត្រីតុលាការអាជ្ញាធរដែនដីគ្រប់ដំណាក់ថ្នាក់កងយុទ្ធពលខេមរៈភូមិន្ទនគរបាលជាតិនិងមន្ត្រីតុលាការ អាចចូលរួមក្នុងយុទ្ធនាការឃោសនាបោះឆ្នោតបន្ទាប់ពីបញ្ចប់ម៉ោងធ្វើការឬស្ថិតនៅក្រៅម៉ោងធ្វើការឬមិនស្ថិតក្នុងពេលបំពេញការងារក្នុងសមត្ថភាពផ្លូវការ ប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាបានពន្យល់ថាមូលហេតុដែលគណៈបកប្រជាជនកម្ពុជាចង់ឲ្យមន្ត្រីតុលាការយោធានិងនគរបាលជាតិចូលរួមឃោសនាបោះឆ្នោត គាំទ្រគណៈបកនយោបាយនៅពេលបោះឆ្នោតនោះគឺយោងតាមកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងនយោបាយនិងស្របតាមរដ្ឋធម្មនុញ្ញកម្ពុជាតែខាងគណៈបកសង្គ្រោះជាតិមិនឯកភាពចំណុចនេះទេផ្ទុយពីមាត្រា 15នៃច្បាប់ស្តីពីគណៈបកនយោបាយក៏ប៉ុន្តែការខ្វែងគំនិតគ្នានេះក្រុមការងារបកទាំងពីរបានបញ្ជូនទុកឲ្យថ្នាក់ដឹកនាំជាអ្នកសម្រេច នៅត្រង់ចំណុចនេះក្រុមសម្ព័ន្ធគណៈទម្រង់ការបោះឆ្នោតអ៊ីរ៉ានិងក្រុមអង្គការសង្គមស៊ីវិលបានផ្ដល់អនុសាសន៍ថាទោះជាក្នុងម៉ោងបំពេញការងារឬក្រៅម៉ោងបំពេញការងារក្តីមន្ត្រីកងរាជអាវុធហត្ថនគរបាលជាតិនិងមន្ត្រីតុលាការមិនត្រូវធ្វើសកម្មភាពគ្រប់គ្រងឬប្រឆាំងគណៈបកណាមួយឡើយព្រោះថាកងយុទ្ធពលខេមរៈភូមិន្ទនគរបាលមានតួនាទីសំខាន់ក្នុងការរក្សាសន្តិសុខក្នុងដំណើរការបោះឆ្នោតហើយមន្ត្រីតុលាការក៏នឹង ចូលរួមផ្ទាល់ក្នុងការងារបណ្ដឹងតាក់ទងការបោះឆ្នោតបាទលោកនាយនេះជាទីមេត្រីឥឡូវនេះយើងបានភ្ជាប់ទូរស័ព្ទទៅលោកគុលបញ្ញាដែលជាតំណាងក្រុមសម្ព័ន្ធគណៈទម្រង់ការបោះឆ្នោតដើម្បីឲ្យលោកបកស្រាយបន្ថែមចំពោះសេចក្តីថ្លែងការណ៍នេះបាទសូមជម្រាបសួរលោកគុលបញ្ញាពី Washington ទៅបាទ
បាទជំនួយសួរលោកជំទាវបុត្របាទតើការបញ្ចូលមន្ត្រីតុលាការយោធានិងនគរបាលជាតិទៅក្នុងច្បាប់បោះឆ្នោតឲ្យមានសិទ្ធិឃោសនាបោះឆ្នោតនិងក្នុងគណៈបកនយោបាយនេះប៉ះពាល់អីខ្លះដល់ដំណើរការបោះឆ្នោតបាទវាទីមួយមានរំលោភលើរដ្ឋធម្មនុញ្ញដែលមានក្នុងផ្នែកខាងក្រៅទីពីរគឺរំលោភច្បាប់បោះឆ្នោតច្បាប់គណៈបកនយោបាយ ហើយនឹងគោលការណ៍បោះឆ្នោតតាមបែបលក្ខណៈដោយសេរីឬធម៌ពីព្រោះថាយើងយកមន្ត្រីតុលាការហើយមន្ត្រីនៃកងកម្លាំងប្រដាប់អាវុធនេះឲ្យទៅធ្វើជាអ្នកដឹកនាំគណៈបកមួយគាត់ខ្ល้ายទៅជាដូចអ្នកនយោបាយហ្នឹងឬក៏មន្ត្រីអបអនយោបាយហ្នឹងដើម្បីធ្វើសកម្មភាពគ្រប់គ្រងគណៈបកគាត់ឲ្យប្រឆាំងគណៈបកជាផ្សេងទៀត អញ្ចឹងទៅក្នុងនេះគាត់ធ្វើកិច្ចការងាររឿងសន្តិសុខទទួលខុសត្រូវក្នុងការងារសន្តិសុខរបស់ឆ្នោតហើយថាមន្ត្រីកងកម្លាំងប្រដាប់អាវុធមន្ត្រីរដ្ឋាភិបាលទទួលខុសត្រូវរឿងកិច្ចការងារបណ្ដឹងរបស់ឆ្នោតមួយចំនួនដែរនៅពេលណាដែលកោចបបត់នៅក្នុងសហគមន៍កោចបបត្រីប្រការនឹងអូធ្វើកិច្ចការងារនឹងដែរហើយក៏កិច្ចការងាររឿងតែកិច្ចនិងអនុយោបាយតាមជំនួយយោបាយអីច្រើនណាស់បាទហើយបើគាត់ធ្វើរឿងហ្នឹងគាត់ជិតដូច
ถ้าโคจรบ้านนั้นไตรตะเลียนไล่ปีกนักปัญญโยบายในการเกิดบิดท้องมันอาจจะเคยเชื่อมไตรนโยบายก็กำลังประดามุดอย่างไรถ้าเป็นไตรตะลาการอย่างไรก็ต้องวิทย์ในโครงการเรื่องประกอบกิจการนโยบายได้ไอ้บทก็จะเคยเชื่อมไตรนโยบายท้องไอ้ก็จะเคยเชื่อมปิดแต่ฟ้าผนึกซับยากไปเหมือนดังมาชโนเรื่องกิจการเงินนโยบายท้อง จังเวียดเวียดต้องมอบพอกยาวลงโลกตะลึกโกกาปิเจตไตรไสพุปะท้าเวียดเวียดการเรียนมาให้ทุนตะลึกก็ตั้งหาเรื่องการประกอบกิจการอยู่การประกอบกิจการอยู่ไปการพลัดโผล่ข้างอยู่ไปพลัดโผล่ออกมาเศรษฐกิจอยู่ไปคือเรื่องการเรียนไทยมันก่อนนะไอเรื่องมุ่งจุดในปีหน้าในปัจจัยที่มันอย่างอยู่ไปจะบอกกันนะปะหนึ่งหรือก็มันเตรียมอยู่ไปกันนะปะหนึ่งแต่คือการเปลี่ยนหนึ่ง มีเป็นห้าหรือไทยมุ่งเก็บในปีหน้าในขณะปัจจุบันจะจบชั่วโมงเนี่ยนะเกี่ยงตกจากมันไตรเดียนเกี่ยงอันยุบไปบอกขณะปัจจุบันมวยปวดกันในขนมตลาดการในขนมตลาดวัดเกี่ยงตัวบ่มรายการเนี่ยเกี่ยงทำไตรเกี่ยงห้าหรือไทยก็อาจบัดบ้องในตำแหน่งอันหนึ่งห้าหนึ่งเกี่ยงการบัดบ้องส่วนหนึ่งได้เมียนวิจิตรเนี่ยได้เมียนต่อที่เท้าในขนมกลางเรื่องทางตลาดการทาง มันไปกองกำลังตลาดบุกไงอันนี้ได้ยินเลยจะมีการเลยในริจจอมก็ไม่กลมเอาตัวเองยืงมีปัญหาจุดเตี้ยในปีในการฝึกรมนะมันจะมีมีเสถียรทางอยู่บ่อยพ่อแม่บ้าบ้ากรมสมบูรณ์กับนายตุ่มรงค์กาบอชนาวอีราหรือบ่อลูกนั่งบ้านในเยธากาอนุญาตเอ็มมุนไตรตุลาการอยู่ที่หนึ่งนกโกบาลจีดนั่งมีสถิติความตัวคณะปัญญุบายนักโฆษณาบอชนาวนั่งคือตุ้ยตัวนั่งมีตรามวยจำนวนในรัฐธรรมนูญกับปัญไตลูกบัญชันอาอังท่าอวัยเดชเฟินนั่งคือไปตัวเลือกรัฐธรรมนู
mình đây mình dễ tha mình tây co chỗ bò nắng tây từ liên lên bị cái nạp nhiều bài vậy mình tây từ thứ tam cái quan tro nâng cái trang cái nạp nhiều bài nè thì ở miền này mình tây co chỗ bò có đôi khi chỉ có đây miền sơn địa bên tây là hàng chỉ xanh nắng cứ để ao quất tây từ liên lên bị cái nạp nhiều bài ấy mình tây thứ tam cái quan tro nâng cái nạp nhiều bài chỉ nên tây từ la ca mình tây con làm ra bút tập thêm chỉ nên phổ quát miền แต่สมาชิกจะห้าพันโคจบอแบบในขนมปิ้งนี้ปกติแจ้งทางโยบายแจ้งและคันด้วยเขียนแต่ว่าจะเอาก้อนมันไปช่วยกรรมพิธีความโตไปช่างกันโยบายนะเขียนเส้นมันไปเชื่อมันไปจนกระทั่งในขนมกระดาษโยบายแต่เส้นแต่เส้นยิ่งมันเอาก้อนนี้ไปก้อนไปช่างโยบายหรือเอาก้อนโตหรือก็เอาสลากาหรือจะเอาอย่างมันไปกองกระดาษแบบนี้เลยจีนอะไรตัวก็เตยสมาชิกมันก็ต้องไปจัดฉลองด้วย มาทางที่เราปิดพ่อมาทางก็คือปิดการโยบายปิดการโยบายพ่อเนี่ยอัดมีนทางการปิดจังการปัจจุบันนั้นการควบคุมโยบายนี้มีนการเจริญจะมีประมาณในการชนะมือใดๆในยุทธพอไอการควบคุมโยบายมือใดเมียนปีกุดมือใดไอกระตุยโยบายนี่อันนี้มีที่ปัญหาให้ปัญหาในใดเดียวเรื่องมันจะมีได้คือมีการปรับปรับอะไรเงี้ยการปรับในกองกำลังบทนั้น
nằm bấy thì đã xong tiết đi cái kim khai thì hoa dinh do ta của nghiêng hôm hai bởi vì mình bắt nó phải tình hạ tản cứ luôn á, mình nhìn bằng cái này nơi nơi rương là cứ riêng nơi rương trở lại cho ấy đấy ra thì cứ luôn cứ ra thì lưu bà con trở lại ta bà con là con bà bà bốn anh ấy cứ chế bằng hai mươi thì ta cũng bị làm hành tới lưu trăm tiệm nhẹ bắt cho nó chân tới việc thua ấy các bà con nó mình thấy hình tiệm bằng lắm này các bà con nó rương mùi để thông khăn mẽn cứ riêng bà tự cơ đã xong tiết cũng riêng hôm hai đó nhẹ bắt cho nó chân việc ta có tới lưu trăm tiệm đó đấy nên nhẹ bắt cho nó อันนี้ใจกีมินกาคุยปรอมในขนมดีนึงบ่าลูกมินยุบบอลแบบนั้นได้ให้ไอ้บ้านจีคณะปะปีจีจุนกัมพูชีเจตเตียมตีเอาแต่ลากาเอาเหมือนไตรแต่ลากาเอาคางยูเทียนในนโกบาลนั่งโจรวมโฆษณาความตัวคณะปะนโยบายในกราวมังเถื่อการนึงบ่าปัจจัยจุ่มร่มในคณะปะแต่มินรัชนาสมปองกองกำลังประดับบทไอ้นี่ในขนมรัชนาสมปองคณะปะอันที่ดามมินในขนมคณะปะกุมนี้ กรมประชาคมนี้ขนมกระปะอะไรที่เราทำปุ่นอะไรทักษิณนะหรือก็ขนมกระปะได้เกี่ยวกับกรมอะไรแบบตัวเตี้ยมอันนั้นการมาทำได้ลดวิจารณ์มินในกองกำลังประดับวุฒิหรือก็มันตรีตลาดตาไอ้นั่นในขนมข้าราชการสุพรรณตะบกขนมประดับวุฒิก็พิจารณาขนมสุพรรณในขนมสถาบันอะไรนั่น แต่คณะปะเรียนนั่งอยู่อเมริกาด้วยในคลองกุ้งไปเกี่ยวกับตะไคร้ในคลองสิงคุ้งในเนี่ยสิ่งไหลในคลองกุ้งมันในใจมันมีอายะท้อแต่มีตาบัชนาไปใส่แต่ตัวเองก็ปงตะการนี้ตะบอกไปเกี่ยวกับตะไคร้ในตะหุบปะมันจังลูกจังมินในท่าพนัดมันจังลูกจังมินในท่าสมทบสมเชื่อจังมัน มาจังเชื่อมลูกจังมินในท่าเอ่อมินในท่าพนัดกุมนิดระบบเมดกำนอมในคณะปะปัจจุบันการปัจจัยได้เช่นแต่จังปัจจุบันนั่งม้าคือพนัดกุมนิดบอกว่าในซอตามระเบียบระบบกุมนิดจัดแสดงนั่งบ้างเชื่อมกุฏาเป็นปิศาจมีนเทสันต์ได้ดึงเส้นโดยยังโดยยังแค่ตัวอะไรแบบนี้ยังเตะที่แบบอะไรประกุเจ้าบอกชนะโดยเด็กมาเกี่ยวกับหน้าปากเกี่ยมันเอายิงการิจจำราชนาสมปองกองกำลังตะบะปุ๊บ ให้หนึ่งมันไปตลาดการในจังหวัดมันเอาอย่างเช่นขณะยังคืนจังหวะนั้นเวทมนต์ก็ไปดาวมอสไปปวดเยอะเอริยาบอกยังจะยังไม่เป็นไปเหมือนขนมสมัยนี้ไปยังไปดาวไปตามหรือสมัยสิ่งไรสมัยโกกาไปจีกับไตสิริขุปะให้หนึ่งกรุ๊ปไปตามทำหนึ่งให้หนึ่งจะปักจึงนี่มันมีสาเหตุตัวฉบับนี้มาได้ในฉบับขณะปั้นติดเกี่ยวกับคนแข็งติดเกี่ยวมันเอา มันใจอ่อนน้องมันใจเด็กกบาลให้น้องกองทัพแบบคนมันตลาดการนั่งไปเพื่อการเพียบคอนโทรลทางการเงินนำมวยอันนี้คือสมาร์ทในช่องทางการเงินที่ทักษิณอันนี้ทักษิณเวียงน้องกลางเงียบกุบเจนกับบอสให้บุกปั้นจังทัวร์ไปกลางเงียบอยู่บ้านมันแม่ไม่ได้ทักก็มันมีเพื่อที่จะเพื่อต้องจะเอาเงินเลยจะเอาความเงินเลยจะให้ก็ต้องไปทัวร์ไปกลางเงียบอยู่บ้านถึงจะพูดไปใจมวยเกี่ยวกับโชว์จะเอาความเงินเลยมันอาจจะ ได้มาคางยิงไปเถื่อนปิดทองได้มาคางยิงไปประกวดทองรับมาได้ยิงเรื่อยๆแต่ไม่จำเรื่อยๆปีต่อกล่อมจำเรื่อยๆปีจะมีกิจการกองทัพแบบคุ้มมันจำเรื่อยๆปิดนองการปีเพื่อไปถือทัวร์กิจการยิงอยู่ไปคุกเงาเอาชนะปากหน้ากับมันไปถือไอ้กับมันโทษมุกกับมันเองอันนั้นคือเกี่ยวกับการในสมัยการศึกษาให้สังคมต่างปีประเทศอินเดียประเทศไต้หวันเลยที่ฮอตดอยต์รบ อเมริกาคือฟูฟ่ามีปฏิงานมวยแต่ยึดจะเอาอันนั้นเอาแกมีกิจการมวยนั่งกับพวกนั้นเลยจำไหมเนี่ยแกมีกิจการมีแต่มันเป็นเรื่องแกมีกิจการต้องไปเพิ่มการควบคุมเจนท่าประชาชนคือคุกนักต่างมวยที่อัดบานที่ว่าเนี่ยพอหน้าเปียเตยเตยอินโดจะกวนโตรนักกิจการโตบาร์ไทยคนท่าไรจะเพิ่มกรรมกวนโตรไปช่างกระดาษหน้ามวยอะไรยึดเจนปิดทางยงอินโดหน้าปากในมวยนั่งก็มีไปคุยยังไม่ต้องสมัครใจ จำเป็นต้องทุกการเงินโยบายตัวนี้แรงตัวนี้แรงตัวนี้แรงที่แกมีวิจารณ์การนองกายนองคอมเมนต์ไปทุกการเงินที่การโยบายตัว
អញ្ចឹងអស់ទឹកតាមានសំណួរចុងក្រោយរបស់ខ្ញុំឲ្យលោកគុលបញ្ញាកាលពីម្សិលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើឲ្យក្រុមការងារគណៈបកទាំងពីរដែលកំពុងតែជជែកគ្នានឹងបញ្ចូលចំណុចមួយទៀតគឺលោកថាបើសិនជាសមាជិកសភាគណៈបកនយោបាយណាមួយដែលឈ្នះឆ្នោតហើយមិនចូលប្រជុំសភាថ្ងៃដំបូងតាមការកោះហៅរបស់ព្រះមហាក្សត្រនឹងត្រូវចាត់ទុកថាគណៈបកនយោបាយនឹងបោះបង់ចោលអាសនៈរបស់ខ្លួននៅក្នុងសភា តែលោកយល់ថាការបញ្ចូលចំណុចមួយនឹងអាចជួយធានាឲ្យកុំឲ្យមានការឈ្លោះគ្នាក្រោយការបោះឆ្នោតទេឬមួយយ៉ាងម៉េចទៅវិញបាទសូមជឿខ្ញុំចំពោះសំណើឲ្យមានហេតុផលដែលធ្វើឲ្យមានវិធានការបោះឆ្នោតមួយត្រឹមត្រូវហើយនឹងកោះជបបកកាសនៅប្រទេសកាហើយវាគួរតែឲ្យមានដំណើរការរដ្ឋាភិបាលនឹងរួមសំណើនេះនឹងគេថាមានហេតុមានផលមានសំហេតុសំផល ប៉ុន្តែយើងអាចធ្វើនឹងស្វែងរកទឹកក្បាលដែរមិនបាច់ស្វែងទួនាទីសិទ្ធិអំណាចទៅតាមហាសាស្ត្របាទនេះខុសជាបងប្រកាសតែម្ដងគឺថាមិនមែនតែជួនជាប់ឆ្នោតទេគឺសមាជិកនៅតំណាងរាស្ត្រនឹងត្រូវឲ្យរដ្ឋធម្មនុញ្ញគេត្រូវការតែ120នាក់ទេអញ្ចឹងពេលណាដែលគោជបរៀបចំប្រកាសលទ្ធផលបានចប់នៅព្រឹត្តិការណ៍នៃលទ្ធផលបោះឆ្នោតជាថាពោហើយ ហើយប្រកាសបញ្ជីអ្នកជាប់ឆ្នោតនឹងគឺជាសមាជិកអ្នកតំណាងរាស្ត្រដែលបានទៅអញ្ចឹងតែ100 20ទៅហើយប្រកាសទៅហើយដំណើរការរដ្ឋសភាទៅមិនចាំបាច់ទៅចាក់ទៅនឹងរឿងរឿងរឿងតនេះតនោះក៏បានព្រោះបើមិនចឹងទេគឺថាចាំបកគោលឲ្យទៅបកគោលណាឲ្យបកគោលណាលោកមានសិទ្ធិអំណាចក្នុងការផ្ដល់សពុតនេះក៏បានដែរប៉ុន្តែការផ្ដល់សពុតនេះមិនជាចាំឲ្យទៅលោកទេតាមរដ្ឋថាមិនចូលប្រជុំ ទៅដកអាសនៈអ្នកណោះពុទ្ធពាក្យនៃប្រកាសមិនទទួលយកអាសនៈហើយនឹងពាក្យធ្វើប្រតិការខុសគ្នាពាក្យប្រតិការវាចង្ការវាគ្រាន់តែនៅក្នុងវាស្ថិតនៅក្នុងក្រារិសាមួយទេឧទាហរណ៍ពាក្យប្រកាសមិនបោះឆ្នោតមិនចូលរួមបោះឆ្នោតគាំទ្រច្បាប់នេះអញ្ចឹងទីនេះព្រះការដែរក៏ប៉ុន្តែមកគេប្រកាសហ្មងវាថាគេអត់យកអាសនៈហ្នឹងយើងដកអាសនៈប៉ុន្តែវាបញ្ហាត្រង់ថា ខ្ញុំឲ្យមានបញ្ហាដូចមុនយើងធ្វើឲ្យស្បែកប្រវត្តិតែម្ដងមកបើថាកោជបកាសផងចិញ្ចៀនអ្នកតំណាងរាស្ត្រតែម្ដងទៅហើយតែជាពាក្យយើងទៅដំណើរដូចជាធម្មតាយើងមានព្រះមហាសពុទ្ធរដ្ឋធម្មនុញ្ញយើងព្រះមហាយោគទ្រង់យើងបើកទ្វារទៅក៏មិនបង្កើតជាករុងដែរអញ្ចឹងគណៈជាពិធីតែពិធីអបអរតអរអញ្ចឹងថាខ្ញុំចង់បកគោលបកគោលមកគោលតែគាត់ថាពិធីយើងសន្មតថា បានជាអ្នកតំណាងរាស្ត្រទៅជាអ្នកតំណាងរាស្ត្រពេញលក្ខណៈហើយចឹងមានគោលភាពដំណើរការរដ្ឋាភិបាលខ្ញុំគិតថាបញ្ហាដែលយើងឲ្យទៅជាស្វ័យប្រវត្តិទៅគាត់ទៅជារបៀបយកបញ្ហារឿងដាក់កម្មវិធីដាក់កម្មវិធីនោះទៅហេតុផលនៃសម្ដែងគឺសំខាន់គឺគំនិតទៅធំបំផុតនៃដំណើរនោះគឺវាចេះឲ្យមានគឺរលូន ប្រកបពីការនៃប្រកាសផលប្រការរបស់គោជបដែលត្រូវប្រកាសជាប្រកាសរដ្ឋបាលនេះគឺជាចំណុចដែលយើងត្រូវតែជួយរុញដូចនឹងឲ្យប្រទេសយើងមានលក្ខរលូននៃការកើតនៅសហជីពនឹងក្រោយការបោះឆ្នោតបាទសូមអរគុណលោកគុណបញ្ញាច្រើនណាស់ដែលបានឆ្លៀតឱកាសមកចូលរួមបកស្រាយក្នុងនីតិរបស់យើងនាវេលានេះហើយស្អែកសូមជម្រាបលោកអ្នកស្ដាប់ផងដែរថាលោកគុណបញ្ញានឹងជួយមកម្ដងទៀតដើម្បីធ្វើជាវាគ្មិនកិត្តិយសក្នុងនីតិវេទិកាអ្នកស្ដាប់
ដោយមន្ត្រីកងរាជអាវុធហត្ថខេត្តព្រះសីហនុបានស្នើដល់ថ្នាក់ដឹកនាំកងរាជអាវុធហត្ថលើផ្ទៃប្រទេសឲ្យស៊ើបអង្កេតករណីពុករលួយជុំវិញការដំរើឲ្យកាត់ឯកសន្តានឬសម្ភារៈប្រើប្រាស់សម្រាប់បំពេញការងារនៅក្នុងស្ថាប័នមួយនេះបញ្ហានេះមានបញ្ជាការកងរាជអាវុធហត្ថខេត្តព្រះសីហនុបានបដិសេធថាមិនបានត្រឹមមិនបានតម្រូវឲ្យកូនចៅក្រោមអាវាតបង់លុយថ្លៃឯកសន្តានឬសម្ភារៈប្រើប្រាស់ក្នុងការងារនោះទេ បាទលោកដែលនិយាយមានសេចក្តីរាយការណ៍អំពីរឿងនេះពីខេត្តព្រះសីហនុ
กรมสมัครกิจกองเรียบวุฒิหัดแคดประเสริฐอุโมยจำนวนบ้านในดังท่ามนตรีคณะเลือกระบอบปุกกอดดำเร้าไอ้กัดไอ้สันทานหนึ่งเต็งซอมเพรียสำหรับเปล่าประคณงกลางเงียนนุเตยจังลุยได้ครูนไอ้กองกำลังเตียงลุยดังตีดท่าการดำเร้าไอ้ปุกกอดกัดไอ้สันทานทำไมหนึ่งเมียนซอมเพรียเปล่าประทำไมรื้อตุ่มเนิบดำใบไอ้เนี่ยพองมือเตอร์เมียนรูปเรียบร้อยหนึ่งสระสังหาจีดาว จำนวนลุยกระไดกำลังกองเรียบวุฒิหัดแคดประเสริฐอุบานรายรับคือเมียนจำนวนตึกประจานเจียงสายสับดลาสหรัฐอเมริกสำรับกองกำลังมาเนี่ยมาเนี่ยปัตตาปีปัญหาในมนตรีกองเรียบวุฒิหัดแคดประเสริฐอุบานสนาดอลลุเนียดอมสนัยสาวสุขาในบัญชีการกองเรียบวุฒิหัดเลือกตีประเทศอ้อยบรรจุมนตรีไอเกเรียจอบเซอร์บังเกตรอยเคยเนี่ยพระดำกลุ่มนัดยกลุยคลายกัดสมฤทธิ์บ่มเปะปีมนตรีกองเรียบวุฒิหัดแคดประเสริฐอุยกหมกประดอนเตียตู มนตรีกองเรียบวุฒิหัดคลาดจอบท่ามนตรีกองปุ้งบำรากางเงี้ยในขนมกาเรียไลพอเพียในกองเรียบวุฒิหัดแคดประแสนุเจเนตดำเร้าไอ้กัดไอ้สันทานทำไมปลาปลาหนึ่งดำเร้าไอ้ใจลอยคลุนไอ้ฉลายตาปัญหานี้ลูกเฮงบนตีไม่เป็นเจียกากองเรียบวุฒิหัดแคดประแสนุบานปะได้สายท่าสถาบันโลกคะแนนโกกากัดลอยปีกนจาวกรอมเอาบาดดำใบยกเตติงซอมเพร่หรือไอ้สันทานสำหรับบ่มเป็นกางเงี้ยหนุกตี ตัวเองคือเมียนแต่รูปโลกช่วยอุปถัมภ์จีซอมแพร่หรือทวิกาบันไทม์จูนตะโกนเจ้าดำใบจีกาเลยตึกจัดในบ้านขัดข้อมันเป็นการเงียดอย่างหยุดไงสเตอร์เมียนเปิลสำระตัวเวงตีเครื่องบรรดาบ้านตัวบางทีที่แถวงอมอวุธทางเลือกตีเต้หรือกอกลุ่นไอ้เป็นชีมาโกนใจแต่คราวดำใบกัดลอยเต็งซอมแพร่ดำใบปลาปลาของการเงียดประมาทการได้คือเมียนชีกาคือเครื่องบรรดาบัญชีซอมเมียนแต่เครื่องกลุ่นไอ้เมียนกาขวักฮัทลงเนียมเมย์บัญชีกาคือยังเมียนชีกาตะเกียบวัตรเลือกกาห
ដែលបានដឹកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានចេញប័ណ្ណបញ្ជាក្តៅបីចំណុចដាក់ជូនមេបញ្ជាការកងរាជអាវុធហត្ថនៅតាមរាជធានីខេត្តអនុវត្តប័ណ្ណបញ្ជានោះបានព្រមមានដាច់ខាតមិនអោយមានការកាត់ប្រាក់បៀវត្សពីនេតិហេនឬពលតិហេននៃកងរាជអាវុធហត្ថណាម្នាក់ដើម្បីយកទៅទិញមួកស្បែកជើងនិងខ្សែក្រវ៉ាត់ដែលជាការបំពេញបន្ថែមទៅលើគោលរបបដែលរដ្ឋត្រួតជូននោះទេហើយថាបញ្ហានេះគឺជាការទទួលខុសត្រូវរបស់មេបញ្
ដែលនាយកជាវិទ្យុអាស៊ីសេរីខេត្តព្រះសីហនុ បាទលោកអ្នកស្ដាប់ជាទីមេត្រីកម្មករកម្មការិនីនៃក្រុមហ៊ុន Smart Shirt Garment Manufacturing Cambodia ប្រមាណ 100 នាក់ហើយក្បួនសុំអន្តរាគមន៍រឿងវិវាទការងារក្នុងរោងចក្រពិឃាតការឡៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃប្រហោះនេះ អនុប្រធានសហព័ន្ធសហជីពសម្លេងកម្មករកម្ពុជាខិននាំហោថ្លែងថាក្រុមកម្មករស្នើសុំឲ្យលោកហ៊ុនសែនជួយដោះស្រាយលក្ខខណ្ឌការងារដែលក្រុមហ៊ុនមិនទាន់អនុវត្តតាមសេចក្តីសម្រេចពីក្រុមប្រឹក្សាអាជ្ញាកណ្ដាល បាទឆ្លើយតបនឹងការដាក់ញត្តិរបស់កម្មគណៈអភិបាលរងសាលារាជធានីភ្នំពេញលោកឃួងស្រីមានប្រសាសន៍ថាលោកនឹងសហការជាមួយមន្ត្រីដោះស្រាយវិវាទការងារនៃក្រសួងការងារដើម្បីជួយជំរុញឲ្យមានដំណោះស្រាយសម្រាប់កម្មករអរិយាពេលជិតមួយខែហើយដែលក្រុមហ៊ុន Smart Shirt Garment Manufacturing Cambodia ស្ថិតក្នុងសង្កាត់ស្ទឹងមានជ័យនៅមិនទាន់ទទួលដំណោះស្រាយការងារពីខាងភាគីក្រុមហ៊ុននៅឡើយទេទោះបីជាមានការបញ្ជាពីក្រុមប្រឹក្សាអាជ្ញាកណ្ដាលនិងដាក់សំណើជូនរដ្ឋមន្ត្រីក្រសួងការងារលោកអ៊ិតសំហេងជួយដោះស្រាយក៏ដោយក៏ប៉ុន្តែភាគីក្រុមហ៊ុននៅតែមិនគោរពនិងអនុវត្តតាម បាទងាកមកការធ្វើបាតកម្មរបស់ប្រជាពលរដ្ឋដែលជាសហគមន៍រស់នៅជាប់របងប្រលានយន្តហោះអន្តរជាតិភ្នំពេញ SOS នេះវិញនៅថ្ងៃនេះពួកគាត់ប្រមាណ 10 នាក់បានដាក់ញត្តិទៅសេចក្តីវិកម្មហិរញ្ញវត្ថុអន្តរជាតិហៅកាត់ថា IFC ដើម្បីស្នើសុំសហការជាមួយសហគមន៍ស្វែងរកដំណោះស្រាយសមរម្យនិងផ្ដល់យុត្តិធម៌ចំពោះការពង្រីក
ដែលធ្វើឲ្យប៉ះពាល់ដីធ្លីពលរដ្ឋជាង 600 គ្រួសារ តំណាងសហគមន៍ SOS លោកកែសវណ្ណឲ្យដឹងថាសជីវកម្មហិរញ្ញវត្ថុអន្តរជាតិជាអ្នកផ្ដល់ប្រាក់កម្ចីដើម្បីឲ្យមានការអភិវឌ្ឍប្រលានយន្តហោះអន្តរជាតិនោះដូច្នេះហើយបានជាពួកគាត់មកដាក់ញត្តិស្នើសុំឲ្យស្ថាប័ននេះវាយតម្លៃដីប៉ះពាល់និងចរចាដំឡៃឲ្យត្រូវគ្នាជាមុនសិនចាំអភិវឌ្ឍដើម្បីកុំឲ្យមានបញ្ហាដោយបង្កបុរីកេឡាដីក្រហមនិងសម្បុកចាបជាដើមនោះ ឥឡូវបានយើងដាក់ញត្តិមុនហ្នឹងដោយសារឲ្យរដ្ឋាភិបាលនិងភាគីពាក់ព័ន្ធទាំងអស់ឲ្យដឹងនៅតម្រូវការរបស់យើងឲ្យគាត់ចេញជាចរាចរណ៍ណែនាំឬចេញជាអនុក្រឹត្យមកឲ្យមើលសំណើរបស់ប្រជាពលរដ្ឋបើសិនជាគាត់ចេញមកសម្រេចមិនមើលសំណើរបស់ប្រជាពលរដ្ឋទេបានន័យថាភាគីទាំងអស់នោះទាំងរដ្ឋាភិបាលទាំងក្រុមហ៊ុនរំលោភសិទ្ធិពលរដ្ឋ បាទតើតើនឹងបញ្ហានេះតំណាងសជីវកម្មហិរញ្ញវត្ថុអន្តរជាតិ IFC អ្នកស្រីគីគុន្ធាថ្លែងថាគាត់បានទទួលញត្តិរបស់ពលរដ្ឋសហគមន៍ប្រលានយន្តហោះអន្តរជាតិភ្នំពេញ SOS នោះហើយហើយថានឹងបញ្ជូនញត្តិនោះទៅប្រធានក៏ប៉ុន្តែនៅមិនទាន់បានដឹងថានឹងមានដំណោះស្រាយយ៉ាងណានៅឡើយទេចាប់តាំងពីឆ្នាំ 2013 មកសហគមន៍ប្រលានយន្តហោះអន្តរជាតិភ្នំពេញ SOS ចាប់ផ្ដើមដើរតវ៉ានិងដាក់ញត្តិទៅគ្រប់ស្ថាប័នពាក់ព័ន្ធសុំឲ្យមានសំណងសមរម្យ បន្ទាប់ពីមានការលើកប្រកាសថាប្រលានយន្តហោះនឹងពង្រីក5ម៉ែត្រតាមបណ្ដោយរបងប្រលានចាស់ចលនានាងកញ្ញាកំពុងស្ដាប់កម្មវិធីផ្សាយផ្ទាល់របស់វិទ្យុអេស៊ីស្រីពីរដ្ឋធានី Washington.សមាគមហ្វាពលិសិល្បៈបង្កើតឡើងដំបូងកាលពីម20ឆ្នាំមុននៅខេត្តបាត់ដំបងដើម្បីជួយកុមារនិងយុវជនក្រីក្រឲ្យមានឱកាសរៀនសូត្រព្រមទាំងមានជំនាញផ្នែកគំនូរសិល្បៈតន្ត្រីនិងការសម្ដែងសៀកជាដើម តាមសកម្មភាពរបស់សមាគមហ្វាពលិសិល្បៈទទួលបានជោគជ័យដោយមិនដាច់ខ្លះរហូតបានដល់បច្ចុប្បន្នចាននោះនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពីស្ដានាពេលបន្តិចទៀតនេះ នាយកខត្តកាឡៃសាលាខេត្តកំពតលោកស៊ុំមុធាបញ្ជាក់ថាការបិទចរាចរណ៍លើស្ពានដែលសង់តាំងពីចំនួនបារាំងមានអាយុកាលជិត100ឆ្នាំមកហើយនោះគឺជាការបង្ការគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋឆ្លងកាត់ផងនិងការពារកុំឲ្យស្ពាននេះត្រុតត្រូមថែមទៀតរួមចាំធ្វើការជួសជុលឡើងវិញលោកថាស្ពាននេះបានបិទតាំងពីសប្តាហ៍មុនមកដើម្បីការពារចរាចរណ៍ច្រើនកកកឆ្លងកាត់ពីបន្ទូឆ្នាំចិនកន្លងមកផងដែលអាចធ្វើស្ពាននេះអាចបាក់បាន ស្ពានខេត្តកំពតបានសង់ពីថ្មនិងដែកមានក្បាច់រចនាបុរាណគួរឲ្យទាក់ទាញអារម្មណ៍អ្នកទេសចរនានាមកទស្សនាខេត្តជាប់សមុទ្រមួយនេះនៅខេត្តកំពតតែនិយមហៅស្ពាននេះថាស្ពានអិនធនូព្រោះមានបង្កាន់ដៃរាងកោងខ្ពស់ជាកងៗដូចអិនធនូប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តកំពតលោកលឹមសំបូរបញ្ជាក់ថាស្ពាននេះមានប្រវែងជាង300ម៉ែត្រឆ្លងកាត់ព្រែកដៃសមុទ្រក្នុងក្រុងកំពត ក៏បន្តែលោកថាទោះជាអាជ្ញាធរបានចាក់គ្រឹះបេតុងនិងដាក់រនាំងដែកបិទច្រកឡើងស្ពានយ៉ាងណាក៏ដោយក៏នៅមានអ្នកដំណើរខ្លះឈឺធ្វើចរាចរណ៍ឆ្លងកាត់ដោយមិនដឹងគ្រោះថ្នាក់ខ្លួនឯងទៀតផងលោកបានអំពាវនាវឲ្យប្រជាពលរដ្ឋទាំងអស់ឈប់ឆ្លងកាត់ស្ពាននេះហើយឆ្លងកាត់ស្ពានថ្មីវិញទើបមានសុវត្ថិភាពជាង បានបាត់នេះគេលួចហត់ចោះហត់ដើរលើនឹងបែរឃើញតែបើគេដល់ពេលដួលអានេះទៅយើងអត់យកចិត្តទុកដាក់អីកើតយើងបិទទីថាពោះបិទដាក់តែក្រុមម៉ូតូហើយនៅអាឡានលួចហត់ទៀតផងនៅហត់បារម្ភអាកាសបានតាមប្រជាពលរដ្ឋយើងខ្វះការចូលរួមហើយអញ្ចឹងក៏ទៅយើងជួយសបស្រាយគាត់បន្ថែមទៀតដើម្បីគាត់យកចិត្តទុកដាក់ពីសុខភាពការធ្វើដំណើរមកគាត់តែជារួមមកគេដាក់ផ្លាយអញ្ចឹងគឺគ្មានណាទៅឆ្លងទេអ្នកចូលរួមនឹងដូចថាយកចិត្តទុកដា
ការចំនួនបារាំងព្រួតត្រាស្រុកខ្មែរតែត្រូវបានពួកខ្មែរក្រហមដាក់មីនបំផ្លាញអស់មួយផ្នែកធំពីសង្គ្រាមក្នុងទសវត្សរ៍ឆ្នាំ1970ហើយត្រូវបានជួសជុលដាក់ឲ្យប្រើប្រាស់ឡើងវិញនៅទសវត្សរ៍ឆ្នាំ1980ក្រៅដៃបន្ទះក៏ប៉ុន្តែមកទល់នឹងពេលនេះដៃបន្ទះទាំងនោះបានពុកផុយអស់ទៅហើយ ទូយ៉ាងណាលោកសុមុទ្ធីឲ្យដឹងថាអាញាធរខេតនឹងជួសជុលស្ពាននេះឡើងវិញនៅពេលឆាប់ៗនេះតែនឹងបើកឲ្យប្រើប្រាស់សម្រាប់តែថ្មើរជើងនិងអ្នកធ្វើដំណើរដោយកង់តែប៉ុណ្ណោះខ្ញុំវូហាជាតិវិទ្យុអាស៊ីសេរីពីខេត្តតាកែវបាទលោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទជួនច័ន្ទបុត្រពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមអញ្ជើញ
ចាលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ផ្ដោតអំពីសកម្មភាពរបស់សមាគមហ្វាពលិសសិល្បៈជួយលើកស្ទួយជីវភាពរស់នៅរបស់យុវជននិងកុមារក្រីក្រចានាទីស្រ្តីខ្មែរលោកនាងនឹងបានស្ដាប់យុទ្ធនាការបីថ្ងៃដើម្បីប្រយុទ្ធប្រឆាំងជំងឺមហារីកស្បូនហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់ចាសសូមអញ្ជើញលោកនាងក
Đây là ca phước đà. ចូលនៅនាងជាទីមេត្រីរយៈពេល20ឆ្នាំមកហើយដែលសមាគមហ្វាពលឹសសិល្បៈបានបង្កើតឡើងនៅខេត្តបាត់ដំបងបានជួយកុមារនិងយុវជនក្រីក្រឲ្យមានឱកាសរៀនសូត្រព្រមទាំងមានជំនាញផ្នែកគំនូរសិល្បៈដូរតន្ត្រីនិងការសម្ដែងសៀកជាដើមបច្ចុប្បន្នសមាគមហ្វាពលឹសសិល្បៈបានពង្រីកខ្លួនទៅជាសហគ្រាសសង្គមហ្វាមួយទៀតនៅក្នុងខេត្តសៀមរាបចាដើម្បីជួយលើកស្ទួយជីវភាពរស់នៅរបស់យុវជននិងកុមារក្រីក្រក្រុមរងថ្មីនេះនៅក្នុងខេត្តសៀមរាបកំពុងធ្វើឲ្យម្ចាស់ជំនួយខ្លះមានការចាប់អារម្មណ៍និងគាំទ្រចាសូមអញ្ជើញលោកដានៀងស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកហងសៅយុទ្ធ ធនាគារAN Federal នៅក្នុងប្រទេសកម្ពុជាបានប្រកាសផ្ដល់កញ្ចប់ទឹកប្រាក់ចំនួន20,000ដុល្លារអាមេរិកទៅឲ្យសហគ្រាសសង្គមហ្វាកាលពីថ្ងៃទី19ខែកុម្ភៈកន្លងទៅ ការផ្តល់ថវិកានេះគឺក្នុងគោលបំណងចូលរួមចំណាយបង្កើនការអប់រំទៅដល់យុវជននិងកុមារក្រីក្រខ្មែរឲ្យមាននិរន្តរភាពនាយកប្រតិបត្តិនៃសហគ្រាសសង្គមហ្វាគឺលោកហ៊ូតដារ៉ាលោកថ្លែងនៅក្នុងពិធីទទួលកញ្ចប់ប្រាក់ 20,000ដុល្លារនោះថាសហគ្រាសសង្គមហ្វាមានទស្សនវិស័យលើគំនិតឆ្នៃប្រឌិតសិល្បៈដែលគ្រប់គ្នាប្រដូចទៅនឹងទ្រព្យសម្បត្តិដ៏មានតម្លៃសម្រាប់ការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចឲ្យមានការរីកចម្រើននិងរស់រវើក លោកហ៊ូតដារ៉ាបញ្ជាក់ថាថ្មីត្បិតតែចំនួនទឹកប្រាក់ 20,000ដុល្លារគឺជាចំនួនតិចតួចក៏ប៉ុន្តែវាមានសារៈសំខាន់ក្នុងការជួយបង្កើតការងារឲ្យប្រជាពលរដ្ឋនៅក្នុងតំបន់និងអាចជួយពង្រឹងអត្តសញ្ញាណវប្បធម៌ខ្មែរបានលោកហ៊ូតដារ៉ាឲ្យដឹងថាលោកនឹងយកប្រាក់ 20,000ដុល្លារនេះទៅបង្រៀនសិល្បៈសៀកដល់យុវជននិងកុមារក្រីក្រព្រមទាំងអញ្ជើញកុមារកំព្រាពីតាមអង្គការផ្សេងៗនៅខេត្តសៀមរាប ឲ្យមកទស្សនារយអត់គិតថ្លៃដើម្បីធ្វើឲ្យពួកគេចាប់អារម្មណ៍ទៅលើការកែប្រែជីវិតរស់នៅ គម្រោងទឹកប្រាក់នេះក៏នឹងសហការជាមួយសិល្បករសៀកនិងយុវជនទាំងឡាយឲ្យចេះពីរបៀបសន្សំប្រាក់នៅពេលដែលគាត់មានការងារធ្វើនិងខ្លះទៀតយកទៅរៀបចំការសម្ដែងមហោស្រពស៊ីអន្តរជាតិដែលនឹងប្រព្រឹត្តទៅនៅខែឧសភាខាងមុខសំភ័យគាត់យល់ថាសិល្បករស្វាពលិសិល្បៈដែលកំពុងតែសម្ដែងនៅថ្ងៃនេះគាត់ធ្លាប់ជាកុមារដែលធ្លាប់ឆ្លងកាត់ការពិបាកពីមុនមកគាត់ធ្លាប់ជាអ្នករើសសម្រាមតាមផ្លូវក៏មានគាត់ធ្លាប់ជាកុម
bán được xét cột má đầu tây đầu tây Campuchia có quật ai phơi bán được kia nếu cứ chưa cột bầm nón để dính chóng nhắn tất chất ở dưới vị trấn Campuchia phân phai được không chỉ vật ở bảo quản lục hút đà ra đăng thả nông một năm sama cung pha phân lưu sờ lập bạc bàn chấm này prapraman mùi liên đô la cân lạ đầm bầy trò truông cùm rông mặt đọc mặt đà chùm niên sờ lập bạc xí đô đoàn trái cả sạc xa riêng sốt nâng chùm niên cùm nụ đò lưu vị trấn nâng cụ mà mọc bì cụ xa trái cỏ đầm nàng thân nhiệt kỳ ấn sật royal lục nốc khi gren miên prasat thả chùm nuôi tức prap bì mơn đô la ní mân men thông đông tỷ có phần tài việc cử chiếc thực chất đại thân nhiệt kia ANZ cho rùm dọc chất tục đá tôi lưu cả ảo bồm dụ vật chân nâng cổ má cây cổ khmai. So for ANZ in terms of corporate social responsibility globally xâm rạp thân nhiệt kia ANZ bằng phát đáp cả dọc chất tục đá từ lưu mùa thang cử này cả ảo bồm đại mình trăm tài nâng khổng bật tế Campuchia phần nọt tế cứ nâng khổng bị phục lục tình mùa narrow perspective on what education actually means khi nhóm dụ thà cả ảo bồm chùm nét đấng nâng nâng
ដូច្នេះហើយបានជាយើងសម្លឹងមើលទៅសហគ្រាសសង្គមហ្វាជំវិញគម្រោងនេះអង្គការក្រៅរដ្ឋាភិបាលមួយឈ្មោះសាលាបៃដែលកំពុងជួយបង្ហាត់បង្រៀនយុវជនក្រីក្រខ្មែរឲ្យចេះជំនាញចុងភៅជំនាញសន្តាគារនិងគ្រប់គ្រងនៅក្នុងខេត្តសៀមរាបក៏ទទួលស្គាល់ថាការជួយលើកស្ទួយយុវជននិងកុមារក្រីក្រខ្មែរឲ្យមានការងារធ្វើក្នុងសង្គមគឺជាគោលបំណងដ៏សំខាន់បំផុត ប្រធានផ្នែកទំនាក់ទំនងរបស់អង្គការសាឡាបៃកញ្ញាមេយ៉ែលបាប៊ីយេដែលជាដៃគូជាមួយសហគ្រាសសង្គមហ្វាមានប្រសាសន៍ថាសាឡាបៃនឹងជួយរៀបចំឲ្យមានសិក្ខាសាលាស្ដីពីការចាត់ចែងនិងទុកដាក់លុយកាក់ទៅដល់យុវជនក្រីក្រទាំងឡាយដែលមានការធ្វើឲ្យចេះសន្សំលុយកាក់ការឲ្យយុវជនក្រីក្រចេះសន្សំលុយទុកគឺជាការប្រសើរណាស់ដើម្បីឲ្យគេមានលទ្ធភាពកាន់តែច្រើនឡើងច្រើនឡើងជួយដល់ក្រុមគ្រួសារនិងខ្លួនឯង សហគ្រាសសង្គមហ្វាគឺជាផ្នែកមួយនៃសមាគមហ្វាពន្លឺសិល្បៈដែលបង្កើតឡើងតាំងពីអំឡុងឆ្នាំ1600កៅសប្រាំមួយនៅក្នុងខេត្តបាត់ដំបងដើម្បីជួយបង្រៀនកុមារក្រីក្រទាំងអក្សរសាស្ត្រជាតិការសម្ដែងសៀកតូរ្យតន្ត្រីនិងគូគំនូរជាដើមបច្ចុប្បន្ននៅក្នុងសមាគមហ្វាពន្លឺសិល្បៈខេត្តបាត់ដំបងគឺមានយុវជននិងកុមារក្រីក្រប្រមាណជាង1200នាក់ចូលទៅរៀនអក្សរនិងជំនាញជាច្រើនទៀតក្នុងមួយថ្ងៃមួយថ្ងៃសមាគមនេះបានផ្
ដែលមានសំណងសំរុំឬអូអេសដែលតាមពីឆ្នាំ2013ឆ្នាំ2014ឆ្នាំ2015ឆ្នាំ2016ឆ្នាំ2017ឆ្នាំ2018ឆ្នាំ2019ឲ្យដឹងថាកាលពីកុមារភាពគឺនាងរស់នៅក្នុងគ្រួសារក្រីក្រមួយដែលឪពុកចូលចិត្តផ្សាយគ្រឿងស្រវឹងនិងឧស្សាហ៍ឆ្លោះប្រកែកគ្នាជាមួយម្តាយ ការពីអាយុ7ឆ្នាំរូបនាងនឹងប្អូនស្រីតែងនាំគ្នាដើររើសអេតចាយយកទៅលក់បានប្រាក់យកមកផ្គត់ផ្គង់គ្រួសារនិងរៀនសូត្រប៉ុន្តែជីវិតរបស់នាងបានផ្លាស់ប្ដូរទាំងស្រុងបន្ទាប់ពីបានចូលរៀននិងហាត់សម្ដែងសៀកនៅក្នុងសមាគមហ្វាពន្លឺសិល្បៈមកសហការជាកន្លែងមួយដែលអ្នកប្រុសយើងទាំងផ្លូវកាយទាំងផ្លូវចិត្តនិងជីវិតនឹងការរស់នៅជួបមនុស្សថ្មីថ្មីគេប្រកាសអប់រំអសោខ្មែរនឹងហើយនឹងជំនាញសិល្បៈតាមរយៈហ្
ីខេត្តសៀមរាបនីតិស្ត្រីខ្មែរចាលូននាងជាទីមេត្រីជំងឺមហារីស្បូនគឺជាប្រភេទជំងឺដែលមិនបញ្ចេញរោគសញ្ញាពីដំបូងចាហើយជាទូទៅនៅពេលដែលបញ្ចេញរោគសញ្ញាគឺជំងឺនេះបានចូលដល់ស្ថានភាពធ្ងន់ធ្ងរទៅហើយបញ្ហានេះហើយដែលជាមូលហេតុធ្វើឲ្យអ្នកជំងឺស្លាប់ដោយមិនអាចព្យាបាលឲ្យជាបានជំងឺមហារីស្បូនបណ្ដាលមកពីវ៉ៃរើសម្យ៉ាងឈ្មោះ Human Papilloma ហើយដែលហៅកាត់ជាភាសាអង់គ្លេសថា HPV មធ្យោបាយដែលអាចឲ្យដឹងជាមុននៃជំងឺមហារីកមាត់ត្បូងនេះគឺការធ្វើតេស្តពិនិត្យរកកោសិកាជំងឺមហារីកដោយគ្រូពេទ្យជំនាញតាក់ទងបញ្ហានេះមន្ទីរពេទ្យកាឡាម៉ែតក្រុងធ្វើយុទ្ធនាការរយៈពេល3ថ្ងៃនៅដើមខែមីនាដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺមហារីកមាត់ត្បូងក្នុងនាមស្ត្រីខ្មែរនាសប្តាហ៍នេះសូមលោកនាងស្ដាប់បទសម្ភាសន៍រវាងអ្នកស្រីសុជីវីជាមួយនឹងប្រធានផ្នែកវិភាគនៃកោសិកាមហារីកត្បូងនៃមន្ទីរពេទ្យកាឡាម៉ែតអ្នកស្រីវិជ្ជបណ្ឌិតហៅមនីរតចាសសូមអញ្ជើញស្ដាប់ដូចតទៅចាសជម្រាបសួរអ្នកគ្រូហៅមនីរតចាសចាសសូមអ្នកគ្រូជួយពន្យល់ថាតើអ្វីជាយុទ្ធនាការប្រឆាំងនឹងមហារីកមាត់ត្បូងហើយធ្វើអ្វីខ្លះនៅក្នុងយុទ្ធនាការហ្នឹងដោយសារយើងឃើញថាអត្រានៃការកើតឲ្យស្លាប់ដោយសារជំងឺមហារីកមាត់ត្បូងនេះនៅប្រទេសកម្ពុជាយើងមានអត្រាខ្ពស់ជាងគេបំផុតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះអញ្ចឹងហើយបានជា
ជាតិកលមាសហគមន៍ជាមួយនឹងសហគមន៍បាលក៏ដូចជាអង្គការដៃគូមួយចំនួនដូចជាសហគមន៍ជនកម្ពុជានិងសមាគមយុវជនអាស៊ានបានរៀបចំឡើងនៅក្នុងនេះយើងចង់អប់រំជាពលរដ្ឋក៏ដូចជាសាស្ត្រាចារ្យអំពីការបង្ការជំងឺហារីមតបូនហើយក្នុងនោះផងដែរក៏យើងធ្វើការផ្តល់ជូននៅសេវាពិនិត្យមតបូនដល់ស្ត្រីដែលអត់ទឹកថ្លៃ ហើយជាងធ្វើជារៀងរាល់ឆ្នាំគឺជាទូទៅនៅខែ3នេះដើម្បីអបអរទិវាអន្ទរជាតិនៃរីចាដល់ថ្ងៃឆ្នាំនេះយើងនៅអតីតកាលនេះមន្ទីរពេទ្យកាលម៉ាសនៅបានយុទ្ធនាការលើកទី5ផ្តល់ជូននៅសេវាពិនិត្យមតបូនដល់អត់កាត់ថ្លៃដល់ស្ត្រីចំនួន300នាក់ចាហើយនៅក្នុងនោះយើងប្រើវិធីសាស្ត្រជំនឿចុងក្រោយក្នុងការពិនិត្យមតបូននោះគឺវិធីសាស្ត្រធ្វើតេស្តរោគមេរោគ HPV ដែលជាមូលហេតុនៃការកើតជំងឺហារីមតបូនតើតាមមានតួលេខជាក់លាក់ដែលទីថាតើស្ត្រីកម្ពុជាយើងមកដល់ពេលនេះមានប្រមាណហើយនៅគាត់ជួបបញ្ហាហ្នឹងហើយរងគ្រោះថ្នាក់ដោយសារជំងឺមហារីមតបូនហ្នឹងចាចាបើតាមសេចក្តីប៉ាន់ស្មានរបស់អង្គការសុខភាពពិភពលោកគាត់បានឲ្យដឹងថាជារៀងរាល់ឆ្នាំស្ត្រីកម្ពុជាមានប្រហែល1500នាក់ដែលកើតជំងឺហារីមតបូននេះអញ្ចឹង ករណីថ្មីមានប្រហែល1500ករណីជារៀងរាល់ឆ្នាំហើយក្នុងនោះអត្រាស្លាប់មានប្រហែល60%ដល់50%ហើយជាតំបន់100នាក់ត្រូវស្លាប់ទៅវិញនៅតាមជំងឺហារីមតបូនជារៀងរាល់ឆ្នាំក្នុងចំណោមប្រព័ន្ធ500នាក់ដែលគេរកឃើញតើអាចដឹងបានទេថាគាត់បានដឹងមុនទេថាគាត់មានជំងឺហ្នឹងឬមួយក៏តតទៅធ្លាក់ខ្លួនឈឺហើយបានទៅពិនិត្យចា ជាច្រើនគឺ60%នៃស្ត្រីដែលចូលមកហើយដឹងថាខ្លួនឯងមានជំងឺហារីមតបូននោះគឺដល់ដំណាក់កាលយឺតពេលដែលដល់គាត់ធ្លាក់ឈាមមានរោគសញ្ញាស្គាល់ថាហើយបានគាត់រត់មករកតែថាយើងដឹងថាគាត់កើតមកហារីមតបូនហើយស្ត្រីមួយភាគតូចដែលគាត់មិនទាន់ចេញជារោគសញ្ញាហើយគាត់រត់មករកពេទ្យពិនិត្យមតបូនមុននោះយើងចាប់បានហារីមតបូននៅដំណាក់កាលទៀតនោះវាមានភាគរយតិចទេមានប្រហែលជា30-40%ចំណុះ ប្រភេទជំងឺមហារីកនឹងតើមានអាការៈអាចដឹងមុនទេឬក៏តើតែមានការពិនិត្យទើបអាចដឹងបានចាចាជំងឺមហារីកមតបូននេះវាវិវត្តតាមដំណាក់កាលរបស់វាមានរយៈពេលយូរអង្វែងតែជាទូទៅមានលើសពី5ឆ្នាំនៅពេលដែលមានរោគមហារីកមតបូនដែលមានឈ្មោះថា HPV នេះចូលឆ្លងទៅក្នុងមតបូនរបស់ស្ត្រីជាទូទៅវាធ្វើឲ្យកោសិកាមតបូននេះមានការប្រែប្រួលដែលប្រែប្រួលដែលលក្ខណៈមិនធម្មតានោះគឺយើងដឹងថា ក្នុងរយៈពេល4-5ឆ្នាំទៅមុខទៀតនោះកោសិកានឹងអាចចូលដល់ដំណាក់កាលរីកជាតិហើយនៅក្នុងដំណាក់កាលដំបូងនៃកោសិកាទាំងតែប្រែប្រួលមិនទាន់ចូលដល់ដំណាក់កាលរីកនោះគឺស្ត្រីមានរោគសញ្ញាអីទាំងអស់ចាដូច្នេះហើយបានជាយើងតម្រូវឲ្យគាត់ទៅពិនិត្យមតបូនបានទៀងទាត់ដើម្បីពេទ្យអាចចាប់បានកោសិកាដែលមិនធម្មតានោះពីព្រោះថាគាត់មានរោគសញ្ញាទេបើមិនជាគាត់ចាំងដល់ពេលដែលគាត់ធ្លាក់ឈាមចាជារោគសញ្ញាហើយគឺដំណាក់កាលម
nhất là bên nào đài xâm rạp cả từ rộng thức tế rộng cao sĩ cao mà hà rịnh nâng chá? Vì thiên là các không xa ca phiên mùi cầu bằng ca từ những hà rịnh mặt vô nước thì chúng ta nên bày thì là cá thư tí mùi xâm rạp nghề đi đài quán là xe mê và nên là dựng khi tổng bốn năm lãng tới tuy nhiên tình nó bỏi qua chạy bạc thang và thang từ mùi mê rộng mà hà rịnh mặt vô nước chá hay xâm rạp thật trái đài quán hữu ca rốt rưu mùi thật trái đài quán trong các cá rung phê đuôi dưỡng tầm nó gọi quát tới phương xa bình luận mọt đốn thì lật độ cao từ cao ra mình phòng ở đây là lúc hỏi bàn chẳng hỏi dụng phát tí tự bây xa mà đò chẳng ai bờ từ đây là riêng cá rung hái gọi như là dụng riêng trái hắn hắn đưa tí sáng thật xa mà tới điều lõ quát tốt tay rộng mê rộng hà bình mọt đốn lắng hỏi bàn tiếng tọa đi rõ phạm xa mà đó thì cả là ổ đảm bây tọc cặp thương cho thằng con mình liên tục mê rộng HPV đại diện mình hỏi dụng hà bình mọt đốn đi từ chấm bua cá thua té rồi cao xì cá mà hà rịnh nó ngặt táo ai thua chỉ tu tơ nó tam mình đa mình tiệp xây xây đại tế rồi có trơ tài tờ rô mình tiệp đại chấm nia như riêng nâng chả cá bị lật do cao xì cá mà hà rịnh nít thì ai thua bán nó tam mình tiệp chìm nhà nơi chỉ trong phong phú trong mình tiệp chìm nó sụp cả hàng sập thì làm mình tam ở mai nhưng mình tiệp nơi tam khe mà chỉ muốn nơi tam mình lo tập chìm tuy nhiên mình còn nhiều là tập chìm lâu xa thì lật do cao xì cá mà hà rịnh như là lãng kê thành tái nhưng mình đại chủ của dưới thì ông ta phát đại quân anh mình là tập thiết bình luận do cao cam hà bị mất đồn tàn trên bài này tại độ mê độ HPV đại chủ mình là hai lúc như riêng hai khối ban tạm nơi nông bị tất cả mọi người cùng chúng tôi cho tình yêu ca đại khang này bị phe cao sĩ cam hà bị nền tiệt cả là mai phơi nắng chỉ ca bắt đầu là bị mệnh sẽ mẹ sẽ tray
cây cỏ nó ta quạt cua miên lại cái nào sầm bát ấy giờ mấy khác làm mấy con tự bán sỉ bán nó vậy bây giờ tình yêu ca nâng cả ยังเอ่อยุคนี้การเลือกที่ประมาณร้อยยี่สิบยี่สิบดอลตาผลิตหมดโบนดอลสตรีไกรโตรจำนวนไปร้อยเนี่ยตอนนี้ยื่นลงไปก้อนมีชัดเจนที่คุ้มคุ้มหรือว่าก้อนทางก้อนเชียร์สตรีไกรโตรแมนมีหลักยึดบริษัทจะได้ที่บ้านในประเทศเต้หรือว่าก้อนมีบ้านไกรโตรได้ตามองค์การมาถึงรุ่นก้อนบ้านเป็นบ้านไกรโตรเอาซึ่งว่าก็อ่านบอกติดตามมาตอนหายยื่นในตัวการเป็นหลายก้อนตามจากสบายมาเป็นลูกตอนเป็นก้อนเฟอร์อาจจะตามตอนอย่างเช่น กระดิ่งบ้องยื่นลงไปไอ้ก้อนนี้นะยื่นเลือกที่สามสิบห้าบ้านห้าเอายื่นเลือกที่สามสิบห้าสิบห้าจะให้ก้อนเตอร์เรียกการตรวจเป็นการตรวจอย่างเป็นวันนี้เนื้อเป็ดได้ยื่นตัวปีนัดโรคเกาสิกามหาฤกษ์นั่นนะปีนัดโรคนั่งห้อยเวียนในทำเวียนสวัสดิ์เพียบหรือก็ยื่นตระการเวียนกาจะแบบสร้างหรือก็กาจะทำบังกายได้ตีจมพัวกาตรงไหนนั่งจะมาต่อปีโรคเกาอย่างนั้นจ้ะ จากการโรคเกาติดการมหาริมุตโตนี้คือเนื้อเป็ดยังโรคเข้าอย่างมีเคิร์นเกาติการมันพอมาดานเต้บางเฮลเกาติการยังละอ๋อริมุตโตยังมีตกเมลเอชพีวีนี้เต้รูปแบบอาชีพปฏิบัติยังบางส่วนใหญ่เป็นไปจากการทำของเต้ยังมีปัญหาการมันโตนี้เต้สัมผัสหลายนัยแต่เช่นที่ยังมีเต้คือเกาติการหมดหมดยังมันตรอกันได้ริมุตโตมีเมลตกเมลมหาริมุตโตนี้เต้ จากประการที่บ้านจากประการที่บ้านตอนเป็นเรียนมนต์ในการศึกษายื่นแปลรู้ไปเชิดหน้าการมหาวิทยาลัยจากนั้นเป็นยังเมื่อเคยหาวิจิตรเป็นอ๋อจะไรก็อาจจะการบ้านทางใต้ก็จังจับสังบางแต่จะมีหันหมดโบนิพพานไปยังเหมือนเรียนเป็นโจกาจับสังนี่ไปขนมจะเป็นการมาเรียนเองจ้ะในการจะมีการไปยึดติดเอาสังสังในการเป็นเรื่องโรคการมหาวิทยาลัยตัวเป็นเด้อจะพูดเสวากรรมจะ นำบังการมหาริมอดสมบูรณ์นั่นแหละตาข้างมันตีเป็ดมีเสวานึงได้ให้มีน้ำไหลเอ๊ยยังไม่ได้ตีจ้ะมันตีเป็ดการละไม้ตัวมีเสวานิดอยากเป็นติดน้ำให้บ่ให้ชนกีเรียงปริศที่ทำลายที่มวยนึงแต่อาจจะจนที่มวยก่อนที่มวยเองก็มีเส้นทางไปให้เชียร์ติดเป็ดดอกไว้ตรงข้าวคิวเจได้การติดต่อการหมายตัวที่เนี่ยมวยจะเป็นการนี่จังยึดการจับติดเป็ดยึดจับใบเลิฟ ไอ้ช่วงนี้มันเลิกยังแต่บางเลยเหตุผลบางอย่างตั้งแต่ในครูเมียนที่อนุสาเอยังไม่ปรามพญายังไม่จะตัดนอนสตรีแดนเรียบการรู้ก่อนเนี่ยในบ้านปลุกในการรวมเพศไทยจงกรานี้ต้องปรามพญาดาวมององค์สตรีน้าแดนกอดมีนายคุ้มเข็นเฮาสมัยยักษ์หลักเลยปัญชาในการสิ่งมีชีวิตมนุษย์เพศสิ่งนี้ที่จะมีการจัดงานได้กับแค่นี้กระทรวงการสำหรับที่เชิญการพิจารณาจะสมองคุณจ้าในครูฮามีรอดจ้ะ จะเอาคนลงจะลดนันยังกันยาเติมบันทับบัตรสัมเพสในปีจุดตเนกาประยุทธ์ประชังจุงมือมหาริดหมดบุญตามระยะกาเป็นนักรบเก่าสก้ามหาริดดอยอัดบังประลูกในนิงจิตีมิตรัยเชียบันทอดถิติในส่วนมันจึงลูกในเดียงสนับปอดมีนบรรจบ ลูกนายกรัฐมนตรีฮุนเซนเดินทางไปพร้อมนิบานรุมเล็กจิตไมทากาตัวตัวยกจนเพียกลวนปีประเทศออสเตรเลียมกัมพูชีคือเฟื่องลางตามรูปเพียบในการสมัครเจ็ดเหมือนแมนจิกาจับบังคอมนุเตก็ปัญไตองค์การสังคมซีเวิลยุลเคยทาตัวจิกาตัวตัวยกนู่ตามรูปเพียบนากอดดาวโจ ก็มันตรำตรึงได้ผู้ประชีพรัดกัมพูชีประมาณ60%ทัดในขนมกรมประชีพรัดงี้รองกรุ๊ปเนลเลยแต่ต้องแต่หนึ่งสลากใดขมายกระหอมวิ่งลูกนิยรัฐมนตรีฮุนเซนเจ้าทากาได้สลากใดขมายกระหอมเจ๊แต่จองนอมเมดักนอมขมายกระหอมโดยตีตีหมกัดตัวบ้านฟื้อเอาอัติตะขมายกระหอมคละเพยจองรถจูเปรย์วิ่ง บาดขณะเปลือกได้กรมการเงินอดดอมสนองการองค์การสหประชาชาติตัวตัวบนตุกสิทธิมนุษย์กบพงรงจำเพลิงคิวปีกระทรวงมหาดไทยดำใบบรรทออสักกาส่งครูจุนเพียกลวนมองตาญาดาวกบพงสมงอมและคลวนในขนมเปรย์ในแครอตนาคิรีนี้มีนกรมจุนตาญาประมาณคณีประบายเนี้ยบานเพียกลวนใจไปตัดเตียดน้ำหมกโจลขนมเปรย์แครอตนาคิรีดำใบสไบโรคสิทธิจิโรกาวจิจุนเพียกลวนเจียบบรรทอเตียด
กรมสมปองกำเนิดตุ่มรงกาบชนอดฮัลคาตาอีระหนึ่งกรมองค์การสังคมซีวิลเจ้งสกเดย์ทลายกาบมวยเนื้อไงตีมาเพย์ประมวยกลมแผ่นนี้เก้าตัวคณะปะนโยบายได้สกเดย์ทลายกาประหารชีสัมดาวเตลือคณะปะการอำนาจได้บานบรรจุมนตรีตุลาการหนึ่งมนตรีกองเรียบวัฒน์ตึกนงจูธนาดักนอมคณะปะระบกล้วนหนึ่งจูรวมสกามอภิปรชังปะเซนเซนติด จันลุนนันเนียงนักปรับจิตติมิตรัยกรรมบิดทิพย์สายระยะเปลมวยเมาในวัตชุอจิตรัยจีปิสาขมาในเปนิจจับแต่กรรมเนยบัดเชียงเชียงซูมจูนโปดลูกเนียงพร้อมแต่งกรมครูซาเตียงอ้อเอาชูประกอบแต่หนึ่งสกเดย์ศพจำรานสกเดย์รุงเรืองกลมใบเคลียงเคลียดลาย จันนิงขยมัยสุทธินีนังลูกจุนจันบดปรมแต่งกรมกลางเอตังอ้อหนุบบาปจุอจิตรัยสมอคุณนังสมจำเรียบเรีย